tao bị giúp mày này mà tao này tao bị giúp mày này ông Không lo biết tao là bỏ chạy ăn lên. Wow. បាទស្ដីបងប្អូនថ្ងៃនេះធ្វើដំណើរទៅសាលាតែឥឡូវអត់ជិះម៉ូតូដូចធម្មតាទេគឺត្រូវជិះរថយន្តបាទអញ្ចឹងជិះលំជិះម៉ូតូពីខាងមេជ្រៃហើយយកមកទុកនៅវត្តមេជ្រៃបាទអញ្ចឹងយកមកទុកនៅវត្តមេជ្រៃហើយបន្តធ្វើដំណើរទៅកាន់សាលាអញ្ចឹងឃើញថាផ្លូវពេលរដូវភ្លៀងបែបនេះគឺมันអាចជិះ បាទមកដល់ពេលនេះគឺក្រោយពីទុកដាក់ម៉ូតូនៅលើវត្តហើយគឺអង្គុយចាំមកស្ទុះធំដែរហើយក្រោយមកក៏មានគោយន្តមួយមកក៏សម្រាប់ថាគេអញ្ចឹងណាបងប្អូន ដើម្បីធ្វើដំណើរទៅកាន់ គោយន្តសម្រាប់ កន្លែងរត់ទូកបន្ទាប់មកបានទៅសាលា សម្រាប់ជួអញ្ចឹងទៅគេនៅចាំស្អីស្អាតដែរប៉ុន្តែគេមិនទាន់ពេញមួយអាហ្នឹងដូចនិយាយទៅដូចឡាននៅកន្លែងបេនអញ្ចឹងយើងធ្វើដំណើរទៅខេត្តផ្សេងៗហើយនៅកន្លែងនេះដល់ពេលភ្លៀងគឺគោយន្តកត្រៃគឺជាឱកាសពួកគាត់ហើយបាទសម្រាប់ធ្វើការដឹកអីវ៉ាន់ដឹកមនុស្សទៅវិញទៅមកនៅតាមដងផ្លូវនេះអញ្ចឹងចាប់ពីវត្តទៅគឺជាផ្លូវដែលរអិលបំផុតហើយបើម៉ូតូទៅវិញមិនបាច់ទៅទេបងប្អូនគឺវាជាប់កង់វាជាប់ទៅតូបវាជាប់ចង្វាក់អីទីអស់អញ្ចឹងណាបាទអញ្ចឹងទៅហើយជិះទៅល្អិលក្បាលទៅលិចក្បាលទៅត្បូងគឺគ្មានទៅមុខរួចទេអាហ្នឹងតើតាគេធ្វើពួកកង់កាប់ចេះកង់កាប់ខ្លះពិបាកដែរបងប្អូនគឺវាជាប់ស្ទូបវាជាប់អីហ្នឹងទៅរួចទេអញ្ចឹងវិធីរបស់ប្រជាជននៅទីនេះគឺប្រើគោយន្តកត្រៃបាទលើកំពុងជិះមិនណានៅឃើញម៉ូតូទុកចោលមួយហើយអស់ពូវៀនសបអីនៅក្រៅទាំងអស់បាទនៅក្រៅទាំងអស់អញ្ចឹងទៅក៏ចង់អស់ស្នើអាហ្នឹងតាំងពីយប់បាទអញ្ចឹងឃើញថាធ្វើដំណើរហ្នឹងគឺជាមួយបងប្អូនដែលគាត់ទៅtao bị giúp mày này mà tao này tao bị giúp mày này ông lo tao bỏ chạy ăn lên. Wow. ផលបន្លែដែលគាត់ដាំនៅនោះអញ្ចឹងណាបាទមានន័យថាឪពុកគាត់កាលពីមុនហើយហ្នឹងគឺគាត់នៅខាងពីមតអូមេជ្រៃនឹងឯងគឺដើម្បីរស់នៅលើទឹកតែដល់ក្រោយមកទៀតគឺបងដែលម្ចាស់បើកយន្តហ្នឹងគឺគាត់មកនៅលើទៅប៉ុន្តែมันជាឆ្ងាយទៅនៅក្បែរហ្នឹងដែរជិះបន្តិចទៅក៏ដល់ដែរអញ្ចឹងណាបងប្អូនបាទប៉ុន្តែជិះដល់អីគឺបើយើងគិតពីកន្លែង check point ទៅគឺវា9គីឡូខ្លះហើយបើខ្ញុំជិះពីវត្តហ្នឹងទៅគឺ4គីឡូបងប្អូនហើយដល់ពេលភ្លៀងតិចតួចទេគាត់ថាភ្លៀងប៉ុណ្ណឹងគឺល្អិលហើយបើភ្លៀងធំវិញមិនបាច់ទៅក៏ដោយអញ្ចឹងត្រូវតែទៅជាមួយនឹងគោយន្តដល់ហ្នឹងឯងបងប្អូនអញ្ចឹងគឺថាសบายលាក់ចង់ធ្លាក់ថ្លើមហើយគោយន្តក៏ប្រឹងដែរបាទហើយរឿងប៉ុណ្ណឹងមិនជាបញ្ហាទេសម្រាប់ខ្ញុំព្រោះបើនិយាយទៅខ្ញុំកាន់គោយន្តហ្នឹងតាំងពីវាកន្លងមកដល់ពេលនេះវាចូល20ឆ្នាំហើយអញ្ចឹងគោយន្តខ្ញុំបើកយូរខ្លាំងមែនទែនហើយលាក់លើអីយ៉ាងម៉េចដាក់កណ្ដាប់ដាក់ច្បើងអីមានកលាប់អីផងចឹងក៏មានដែរបងប្អូនបាទឥឡូវនេះគឺយើងត្រូវជិះគោយន្តនឹងបញ្ញាបាទអញ្ចឹងផ្លូវដំណើរធ្វើដំណើរហ្នឹងគឺមានមិនជាស្រួលទេបងប្អូនអញ្ចឹងឃើញថាដូចបងប្អូនឃើញអញ្ចឹងណាបាទមិនយូរប៉ុន្មានទេយើងក៏ជិតដល់កន្លែងនឹងដែរកន្លែងចុះទូកនឹងដែរបាទប៉ុន្តែមិនយូរប្រហែលអីវាចូល4គីឡូហើយផ្លូវប្រភេទហ្នឹងគឺពិបាកប៉ុន្តែក៏សប្បាយតែអ្វីដែលខ្ញុំរីករាយបំផុតហ្នឹងគឺទឹកចិត្តរបស់គាត់បាទទឹកចិត្តរបស់បងម្ចាស់វិយន្តហ្នឹងគឺគាត់រីករាយនឹងឲ្យយើងជិះចឹងណាបាទមិនតូចត្អែមិនអីទេគឺគាត់រីករាយឲ្យយើងជិះបាទឥឡូវជិះហ្នឹងគឺអ្វីដែលសំខាន់គឺទៅដល់កន្លែងចុះទូកហើយហ្នឹងគាត់យើងសុំថាអស់ប៉ុន្មានបងចឹងណាចង់ជូនគាត់តែគាត់មិនទទួលយកទេបាទមិនទទួលយកទេអញ្ចឹងគាត់ថាអត់អីទេអញ្ចឹងណាហើយ
ខ្ញុំ ក៏ដូចថារំភើបដែរឃើញបងប្អូនដែរគាត់ទឹកចិត្តរបស់គាត់ណាទឹកចិត្តរបស់គាត់ធំធេងណាបាទចឹងទៅខ្ញុំមានតែពាក្យអរគុណគាត់ទេអូបងជីទូជីតែអត់យកលុយទៀតអរគុណណាស់បងមកគាត់ទូអត់យកលុយទៀតចឹងធ្វើដំណើរទៅបន្តទៀតហើយនេះមកដល់កំពង់ហើយដំណើរទូបន្តទៀតទៅខាងសាលាCareful. បាយលោះអើយសប្បាយមែនណាដំណើរចេញទៅយើងឆ្លងកាត់សាលាបឋមរដ្ឋផ្លាស់ប្ដូរទីតាំងចំនួន2ដងទឹករយៈទឹកដែលត្រូវអូសមកគឺគាត់អូសមកតាមបណ្ដោយព្រែកហើយពេលដែលខែភ្លៀងលិចគាត់នឹងអូសទៅក្បែរវត្តវិញអញ្ចឹងឃើញថាផ្ទះក៏ដូចជាសាលាគឺត្រូវការបដូរទៅបដូរមកប្រហែលជា5-6 គីឡូ7 គីឡូជាតិបងប្អូនបាទអញ្ចឹងឃើញថាសិស្សានុសិស្សនោះគឺគាត់តស៊ូណាស់បងប្អូនជិះទូកមកផ្ទះរួមគ្នាអញ្ចឹងទៅមកទូក3-5 នាក់ 6-7 នាក់ហើយហ្នឹងគឺមករៀននៅសាលាការតស៊ូរបស់គាត់គឺមិនធម្មតាទេហើយអ្នកមុំហ្នឹងមិនអាចមកបានទេដោយសារទី1ទាក់ទងនឹងការធ្វើដំណើរជារឿងសំខាន់ទី2គឺជាពេលដែលគាត់ត្រូវជួយម៉ែឪរបស់គាត់បេះបន្លែឬក៏រោត្រីអីចឹងណាបាទដូច្នេះហើយគ្រួសារដែលបានបោះបង់លះបង់ឲ្យកូនមករៀននេះគឺជារឿងសំខាន់បំផុតហើយបងប្អូនដោយសារត្រូវការលះបង់ពេលវេលាថវិកាក៏ដូចជាអាហារហើយនឹងសាំងទុកបាទអញ្ចឹងទៅពួកគាត់តស៊ូហើយក្តីស្រឡាញ់ទាំងអស់នេះហើយដែលរក្សាខ្ញុំគឺនៅបន្តនៅមកលេងពួកគាត់រហូតហើយមកជួយពួកគាត់ឡើងជំនិតហើយនេះគឺជាទេសរដូវពេលដែលចេញលេងសម្រាប់រសៀលអញ្ចឹងពួកគាត់ហូបបាយហើយក្រោយមកទៀតក៏ចូលវិញហើយគឺចាប់ផ្ដើមធ្វើហើយនេះគឺជាសកម្មភាពចេញលេងហើយពួកគាត់លេងសប្បាយរីករាយជាមួយនឹងទីធ្លានៅលើទឹកបាទមុខសាលាហ្នឹងក៏ដូចជាលេងកស៊ូលេងអីហើយមិនយូរប្រហែលដល់ម៉ោងចេញហើយបងប្អូនអញ្ចឹងគឺពួកគាត់រស់រាយទៅផ្ទះវិញបាទអញ្ចឹងហើយណាក៏គាត់មានពេលវេលាសម្រាប់នៅទីច្រើនគួរសមដែរអញ្ចឹងពួកគាត់មានអីមានបន្ទុកហើយក្រោយពីពួកគាត់ទៅផ្ទះខ្ញុំក៏ទៅផ្ទះដែរតែឥឡូវបាទទៅមកដល់កន្លែងចុះទូកហ្នឹងគឺត្រូវអង្គុយចាំមកស្ទុះធំដែរហើយនិយាយទៅបងអ៊ំនោះក៏ថាអូអស់គូយន្តចេញទៅហើយគេចេញទៅមុននេះអស់ច្រើនអស់រលីងអញ្ចឹងណាខ្ញុំរឹងភ័យដែរព្រោះអត់មានអីជីទៅផ្ទះអញ្ចឹងក៏មកស្ទុះឡើងចាំបានគូយន្តដាក់ទឹកបាទអរគុណបងប្អូនបាយជម្រាបសួរហើយជម្រាបលាហើយបានមើលទស្សនាវីដេអូកំសាន្តពីសកម្មភាពរបស់ខ្ញុំ